ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ប្រព័ន្ធគ្រប់គ្រងគណនេយ្យ SQL ERP នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបក្នុងការកត់ត្រាការទូទាត់ប្រាក់ទៅឲ្យអ្នកគ្រប់គ្រងនៅក្នុងប្រព័ន្ធរបស់យើងដោយជាដំបូងយើងត្រូវចូលទៅក្នុងមុខងារ supplier បន្ទាប់មកចុចលើពាក្យថា supplier payment រួចចុច new អញ្ចឹងនៅក្នុងការកត់ត្រាគឺយើងត្រូវរើសឈ្មោះអ្នកផ្គត់ផ្គង់ដែលយើងបានទូទាត់ប្រាក់ទៅឲ្យអញ្ចឹងបន្ទាប់ពីយើងរើសហើយ invoice ទាំងអស់ដែលយើងមិនទាន់បានទូទាត់នឹងបង្ហាញនៅខាងក្រោមនេះហើយត្រង់កន្លែង paid amount កន្លែងនេះបើសិនជាចំនួនដែលយើងបានទូទាត់ជាក់ស្ដែងប៉ុណ្ណាយើងត្រូវដាក់ចូលប៉ុណ្ណឹងហើយថិចជាមួយនឹង invoice ដែលត្រូវទូទាត់ឧទាហរណ៍បើសិនជាយើងទូទាត់ទាំងពីរ invoice នេះគឺយើងត្រូវថិចទាំងពីរឬមួយទៀតបើសិនជាក្នុងមួយ invoice នេះយើងទូទាត់តែពាក់កណ្ដាលអញ្ចឹងយើងអាចដាក់ចំនួន paid amount យើងតែពាក់កណ្ដាលនៃ invoice ហ្នឹងហើយថិចជាមួយនឹង invoice មួយហ្នឹងអញ្ចឹងកន្លែងនេះបង្ហាញថាយើង pay បានប៉ុណ្ណេះហើយ outstanding មានន័យថាគឺយើងនៅចំពាក់គាត់ប៉ុណ្ណេះទៀតបន្តមកទៀតនៅត្រង់កន្លែង receive in គឺសម្រាប់ជ្រើសរើសថាតើយើងទូទាត់ឲ្យគាត់នឹងតាមរយៈអីឧទាហរណ៍អាចជាតាមរយៈ ABA តាមរយៈធនាគារ AC ឬមួយក៏យើងឲ្យគាត់ជាសាច់ប្រាក់ហើយត្រង់កន្លែង bank charge នេះសម្រាប់ដាក់ទឹកប្រាក់ដែលធនាគារកាត់បើសិនជាមាននិង site number សម្រាប់ដាក់លេខសាច់បើសិនជាយើងធ្វើការទូទាត់ទៅតាមសាច់បន្តមកទៀតយើងធ្វើការដាក់ជា description ឧទាហរណ៍ទូទាត់ថ្លៃសេវាកម្មហើយយើងធ្វើការដាក់នៅថ្ងៃខែដែលបង់ប្រាក់រួចចុច save ជាការស្រេចជាចុងក្រោយបើសិនជាបងមានចម្ងល់បន្ថែមបងអាចធ្វើការឆាតសាកសួរនៅក្នុងក្រុម Telegram ឬមួយក៏ join channel Telegram និង follow page ដើម្បីទទួលបាននៅចំណេះដឹងបន្ថែមទាក់ទងជាមួយនឹងការប្រើប្រាស់ប្រព័ន្ធ SQL នេះផងដែរដោយបងអាច scan QR ខាងក្រោមនេះដើម្បី join បានសូមអរគុណ